មានដៃ ដៃមានដែរ គេមិនចែវអីខ្ញុំអ្នកមើលនោះមានអ្នកចែវទូអើហ្នឹងបងអេអេបងអ្នកចែវទូ Hello ចាសួស្តីអ្នកទាំងអស់គ្នា Welcome back trip with me with no p អ្នកទាំងអស់គ្នាមកតែខ្ញង់ខ្ញង់អញ្ចឹងគឺដឹងហើយថាតដើរលេងទីរៃកូននឹងហើយចង់ដឹងអត់ថាលើកនេះនាំអ្នកទាំងអស់គ្នាទៅណាប៉ុន្តែឈប់សិនមុននឹងទៅចង់ប្រាប់ថាអ្នកដែលគាត់ចង់បានស្បែកមុខស្អាតដូចមកភីកុំភ្លេចណាជាមួយឈុតមុខ AVA Form លាងមុខ Baby Cream ជាមួយនឹង Night Cream ប្រើមួយឈុតនោះដឹងតែ perfect ហ្មងអ្នកទាំងអស់គ្នាចាំមើលទាំងអស់គ្នាណា ឥឡូវហ្នឹងយើងអង្គុយចាំជុំគ្នាប្រុកប្រាច់នៅមុខផ្ទះសិនដើម្បីរៀបចំឲ្យបានដាក់ឡានរួចរាល់បានយើងចេញទៅទាំងអស់គ្នា ចាគឺរបៀបថាឡើងអង្គុយអត់តបានម៉ានេះមីងខ្លាច់ក្មួយឃ្លានគឺមីងចែកបាយម្នាក់មកប្រអប់ដើម្បីញ៉ាំតាមឡានកុំឲ្យឃ្លានបន្ទាប់ពីយើងឃ្លានពេកវាមិនដែលឲ្យយើងពុលឡានអីចឹងណាចឹងយើងញ៉ាំឲ្យឆ្អែតឆ្អែតទៅហើយញ៉ាំបាយសិនណាហើយបន្ទាប់មកចាំយើងបន្តដំណើរទៅមុខទៀតខ្ជិលលាក់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នា vlog របស់ trip របស់ណូភីហ្នឹងគឺអត់មានអីក្រៅពីទៅកពតអ្នកទាំងគ្នាប៉ុន្តែទៅជើងនេះគោលដៅបំផុតហ្មងណាគឺទៅញ៉ាំក្តាមចាអធិស្ឋានបន្ទាប់ពីញ៉ាំក្តាមហើយគឺយើងនាំអ្នកទាំងអស់គ្នា ទៅជីទូកទាំងអស់គ្នាអញ្ចឹងនិយាយលេងលេងឥឡូវវីដេអូរបស់យើងណាធ្លាយមកដល់ Amazon ហើយអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងចូល Amazon ទៅទិញកាហ្វេញ៉ាំពេលព្រឹកសិនអ្នកទាំងគ្នាចូលបន្ទប់ទឹកបាត់ដៃបាត់ជើងអីចឹងណាបន្ទាប់មកបានយើងបានកាហ្វេញ៉ាំហើយបានយើងបន្តដំណើរទៅមុខទៀត បកកណ្ដាលចែកទៅ ចាអធិស្ឋានកន្លែងនេះមានជាការអន់ចិត្តគេអត់បកกระดาษសយោឲ្យហ៎ OK ឥឡូវយើងបានកាហ្វេអីម្នាក់មួយកែវហើយតិចតិចគឺយើងចេញដំណើរបន្តទៅទៀតហើយអ្នកទាំងអស់គ្នាអញ្ចឹងដូចប្រាប់ចឹងណាយើងនាំអ្នកទាំងគ្នាមកកប៉ោតទៀតដែរតែមកលើកនេះគោលដៅធំហ្មងគឺមកញ៉ាំក្តាមចានេះគឺមករម៉ួយរបស់មីងណាកន្លែងក្តាមរបស់គាត់ហ្នឹងស្រស់ស្រស់ហើយសាច់ក្តាមណែនណែនអួយជាតិហ្មងអ្នកទាំងអស់គ្នាចាំខ្ញុំថតជាមួយផ្លាករបស់គាត់នេះឲ្យណាអញ្ចឹងបើចង់ទៅញ៉ាំឬក៏ទៅលេងកន្លែងផ្សារក្តាមហ្នឹងគឺអាចទៅរកតូបគាត់បាន តពីយើងឈររើក្តាមរើអីឲ្យគាត់ស្ងោស្រស់អីឲ្យយើងហើយយើងនាំគ្នាដើរមកទិញមឹកអាំងដែរទាំងអស់គ្នាទិញរៀងច្រើនដែរហ្នឹងណាពេលហ្នឹងមីងញៀងចំណាយអស់ច្រើនដែរចង់និយាយចឹងណាបន្ទាប់មកយើងមកឈរចាំក្តាមដែរទាំងអស់គ្នាបន្ទាប់ពីក្តាមរួចហើយគេនឹងរៀបចំដាក់ប្រអប់ឲ្យយើងណាទាំងអស់គ្នាថ្ងៃក្តាមហ្នឹងគឺទិញឡើង10គីឡូណាទាំងអស់គ្នាប៉ុន្តែក្តាមគាត់ឆ្ងាញ់មែនខ្ញុំនិយាយមែនតើណាចឹងអ្នកទាំងគ្នាអាចទៅរកគាត់បានហើយបើសិនជាចែអ្នកលក់ឬក៏អ៊ីអ្នកលក់បានឃើញជាមួយវីដេអូនេះហើយលើកក្រោយពេលខ្ញុំទៅ discount ឲ្យខ្ញុំហងលឿនណា អោឥឡូវក្តាមរបស់យើងរួចហួរអស់ហើយចឹងឥឡូវយើងបន្តដំណើរទៅរកអង្គុយកន្លែងអង្គុយញ៉ាំចឹងណាអ្នកទាំងអស់គ្នានិយាយទៅដើរនេះ5ថ្ងៃខ្លាំងមែនតើហ្មងក្តៅខ្លាំងអ្នកទាំងអស់គ្នាថ្ងៃហ្នឹងហ៎ប៉ុន្តែក្តៅក៏ក្តៅទៅមិនអីទេឥឡូវយើងឡើងមកដល់លើឡានហើយយើងបានមកម្នាក់បច្ចកញ៉ាំក្នុងឡានហ្នឹងហ្មងអ្នកទាំងគ្នាមុនទៅដល់កន្លែងញ៉ាំអូយ ជាតិសាហាវអ្នកទាំងអស់គ្នាអើយនេះ voice over ហ្នឹងគឺមានអារម្មណ៍ថាឃ្លានវាទៀតហើយអ្នកទាំងអស់គ្នាហើយអ្នកមើលកុំលើបទឹកមាត់ទៅលឿននៅតែបើលើបទឹកមាត់ហើយបើកម្រងថាតែញ៉ាំបបួលខ្ញុំទៅហងណាជីលេងលេងឥឡូវយើងមកដល់កន្លែងយើងញ៉ាំអីណាអ្នកទាំងអស់គ្នាយើងចូលមកដងទេដើម្បីរកកន្លែងញ៉ាំណាអ្នកទាំងអស់គ្នាប៉ុន្តែមានណាដងទេឡើងណែនប៉េះហ្មងអ្នកទាំងអស់គ្នាចោលឡើងចោលឡើងមានដងទេមកពីណាឥឡូវមកដល់កន្លែងដងព្រែក តាតអីអ្នកទាំងអស់គ្នាកន្លែងគាត់អត់សូវមានមនុស្សចឹងអឺវាមួយយ៉ាងអ្នកទាំងអស់គ្នាវាស្ងប់ស្ងាត់ហើយយើងគ្រាន់តែគោលដៅមកញ៉ាំអីញ៉ាំអីចឹងណាហើយយើងក៏ចង់ជិះទូកលេងដែរចឹងហ៎ចឹងយើងនាំគ្នាដើរចូលទៅកញ្ចោះរបស់យើងដើម្បីទៅញ៉ាំបាយទាំងអស់គ្នាលក្ខណៈថារឿងញ៉ាំមួយទុកចិត្តលើភាអ្នកទាំងអស់គ្នាញ៉ាំចាញ់គេហែកមាត់ចោលចឹងហ្មងអ្នកទាំងអស់គ្នានិយាយទៅចូលចិត្តញ៉ាំហើយក៏ញ៉ាំច្រើនណាស់ដែរ ឡូវយើងមកទិញសំបុត្រពាក់អាវពោងទាំងអស់គ្នាដើម្បីទៅជិះទូកទាំងអស់គ្នាហ្មងគោលដៅរបស់យើងទៅជិះទូកក៏ ចាមានជាការធ្វើបាបក្មេងមួយកុំឲ្យចេះតែស្លុយយ៉ាងណាដែលទាំងអស់គ្នាឥឡូវយើងមកដល់លើទូកហើយអូយអ្នកទាំងអស់គ្នាចៅឡើងឡើងឡើងយើឡើងអស់កម្លាំងឲ្យលេងមក ព្រោះដោយសារមកទូកយើងហ្នឹងសើស្រីទាំងពីរនាក់អូនអ្នកទាំងអស់គ្នាអត់មានកម្លាំងលើប៉ោះហើយដល់ពេលចៅទៅវាមានរហ័សវាធ្ងន់ណាស់វាអត់ចង់ទៅមុខទៅក្រោយសោះហ្មងហើយមនុស្សអត់ចេះទៀតហ៎ចប់ហ្មងចប់អស់អីនិយាយបដ ாய் ហើយដល់ពេលថ្ងៃដែលចៅនឹងហើយណាទាំងអស់គ្នាគេងយប់នឹងហើយផឹកឡើងគឺចុកពេញខ្លួនតែម្ដងចាជាស្រ័យ ចាមានជាការ មកដល់តោះមកដល់កោកៃសាយើងខ្ជិលជិះហ៎យើងឲ្យគេទាញទៅយើងស្រួលបដ ாய் ចាមានជាការទុតទ្រមឥឡូវយើងមកដល់ ខ្សែជ័យ អេទៅនឹងយូរហើយហ្នឹង បងចៅទៅអីទៅមក តាមពិតនាំគ្នាជិះមកនឹងដើម្បីនាំក្មេងនាំខ្មាំងដើម្បីមកលេងទឹកតែមានបានលេងបានយូរណែអ្នកទាំងអស់គ្នាឥឡូវជិះទៅវិញយើងទៅរកទិញដូងញ៉ាំនៅកន្លែងហ្នឹងគេមានលក់ដូងនៅម្ខាងទៀតហ៎អញ្ចឹងយើងទៅទិញដូងញ៉ាំទាំងអស់គ្នាឃើញអត់ជិះលេងលេងប៉ុន្តែហត់មែនតើអ្នកទាំងអស់គ្នាមកដល់កន្លែងដូងហ្នឹងអញ្ចឹងយើងនាំគ្នាទិញដូងម្នាក់មួយផ្លែដើម្បីញ៉ាំដូងឲ្យត្រជាក់ចិត្តសិនណាអ្នកទាំងអស់គ្នាជិះហាថ្ងៃហ៎មិនលំលំទេណាអ្នកទាំងអស់គ្នាមុំតបានផ្លែដូងនោះមកញ៉ាំណាអ្នកទាំងអស់គ្នា អឺអត់ចូលហង ចាចាទូកលកស្ទូកជើង ចូល1000ហ្នឹងហ៎ ថ្ងៃនេះអើយទូកម៉ាមីប៉ាកាត់កាត់លេងលេងបន្លំបន្លំអ្នកទាំងអស់គ្នាឥឡូវទ្រីករបស់យើងនៅកប៉តអស់ហើយអ្នកទាំងអស់គ្នាឥឡូវយើងញ៉ាំក្រែមនឹងហើយគឺប្រហើយហើយគឺនាំគ្នាទៅផ្ទះហ្មងណាអ្នកទាំងអស់គ្នាអញ្ចឹងអ្នកដែលគាត់បានមើល vlog មួយនេះកុំភ្លេចណាបើមើលតាម YouTube ជួយ subscribe YouTube ផងបើមើលតាម page share មួយ like មួយ follow មួយផងណាអូខេដើម្បីទទួលបាន trip សប្បាយៗទៀតជាមួយនូភាណា។